បងប្អូនអើយថាថតវាមិនសិលមិញវារៀបចំពងឥឡូវពងពេញថ្មទាំងអស់វាមានពងនៅលើថ្មក្រហមធំនេះណានោះវាពងទូទូនៅលើនោះនោះសពងមកពីណាបងប្អូនហើយវាពងគឺខំគ្នាអាឈ្មោលទៅខំមួយញីពងឲ្យពេញថ្មក្របទីទូយ៉ាងឯងសសទីទូបងប្អូននោះទីណៃឆ្អល់ហ្នឹងណាហ្នឹងឯងពងមកពីបងប្អូនពងឲ្យ parrot ហ្នឹងណាហើយភាជាធម្មតានៅពេលពងហ្នឹងគឺញីវាតែនៅការពារពងរបស់វាហ្នឹងហើយហើយសួរថាតើវាញាស់អត់អត់ញាស់ឲ្យបងប្អូនពងត្រី parrot ហ្នឹងហ៎បើសិនជាយើងចង់ប្រកាត់វាឲ្យត្រី parrot ហ្នឹងពងហ្នឹងវាញាស់យើងយកវាទៅប្រកាត់ជាមួយនឹងពួក flower horn ណាបងប្អូនព្រោះត្រី parrot ឲ្យឈ្មោះហ្នឹងយើងអាចនិយាយបានថាវាអាវាមេជីវិតឈ្មោះរបស់វាហ្នឹងគឺអត់អាចបន្តកណើតបានទេវាអាតែយើងចង់បង្កាត់ parrot ហ្នឹងតើបង្កាត់ជាមួយពពួកត្រី flower horn ឥឡូវនឹងទៅខាំគ្នាខ្ញុំដាក់ចំណីទៅយើងបានមើលណាខ្ញុំថាអូម្សិលមិញវាពងរៀបចំកន្លែងពងអញ្ចឹងទៅឥឡូវមានពងសសពេញអាគ្រាប់អាថ្មគ្រាប់គ្រូថ្មហ្នឹងបងប្អូនវាខាំគ្នាតែដាក់ចំណីវាព្រមស៊ីវាតែខាំគ្នានោះមួយញីអាឈ្មោះហ្នឹងឯងអត់ដឹងថាពងពីកាបើនៅឃើញវារៀបពងអីខ្ញុំថត់ជួយបងប្អូនមើលប៉ុន្តែអត់ដឹងដល់ពេលល្ងាចឡើងខ្ញុំមកដាក់ចំណីទៅបានឃើញអូពងពេញដុំគ្រួសអស់ហើយហ្នឹងពងវាសសហ្នឹងបងប្អូនទូចទូចហ្នឹងណាខ្ញុំថាមិនសមវារៀបពងលើនេះពងលើថ្មពណ៌ក្រហមនេះឃើញវា clean លើហ្នឹងនឹងស្អាតទៅហើយវាមានតែពងហ្នឹងណាពងលើគ្រាប់ថ្មទូចទូចហ្នឹងវិញហ្នឹងគេតែខាំគ្នាហ្នឹងទៅចំណីដាក់ឲ្យអត់អត់អត់ស៊ីទេហើយឥឡូវខ្ញុំលូកដៃចូលទឹកណាស់បានណាវាមិនចឹកដៃខ្ញុំមកប៉បប៉បហ្មងខ្ញុំលូកដៃសេរីដើមរិស័យនេះហើយនឹងសេរីពុទ្ធរូបនេះវាវាចុះវាមកចឹកដៃខ្ញុំនឹងប៉ត់ប៉ត់ឈឺដែរហ្នឹងអាត្រី parrot ហ្នឹងអាថ្មិញខាងមុខវាហ្នឹងស្រួចស្រួចហើយបើសិនជាវាពងលើថ្មនេះក៏រៀងញាប់ដែរព្រោះអីនេះអាពួកនេះវានៅក្នុងអាប្រហោងនេះវានៅហ្នឹងចេញទៅខ្លាចពួកនោះស៊ីអស់ទៀតហើយក៏តែខាំគ្នាទៅនេះពណ៌ខៀវអត់ខ្វល់ទេអាណាខាំអីខាំទៅហូរចំណីហូរទៅឥឡូវ discard អស់ហើយបងប្អូននៅសល់តែធំនេះមួយគត់ទុកប្រចាំតួអត់លក់ផងអាទូចទូចពណ៌ខៀវពណ៌ក្រហមញ៉ៃញ៉ៃលើកមុនហ្នឹងអស់លីងអត់ go ពីគេតែខាំគ្នាទៅហើយថ្ងៃនេះខ្ញុំត្រូវដូរ filter ទូ filter អាថែងនោះដែរសើមិញតាផ្លេកគោនេះទៅក្បែរក៏អត់ពីអ្នកនឹងចាប់ដែរចាប់ខាំឯងពេញហ្នឹងឥឡូវឲ្យវាកាលវាឈ្លោះគ្នាវាងទៅដឹងមូលហេតុអីដឹងជំនាញរឿងអីហើយពងហ្នឹងបើសិនជាអត់ញាស់តើយ៉ាងម៉េចដែរគឺត្រីផ្សេងផ្សេងវាស៊ីណាបងប្អូនតើអត់ញាស់ត្រីផ្សេងផ្សេងវាស៊ីហើយបើអញ្ចឹងទេអា parrot ពីគឺវាស៊ីខ្លួនឯងឃើញពងហ្នឹងវាខូចតែពេលណាវាទៅជាពណ៌សស្អាប់អាហ្នឹងមកពងវាខូចហើយអរគុណច្រើនបងប្អូនណាចាំបន្តវីដេអូឲ្យបងប្អូនមើលទៀតដូរលាងលាង filter មួយសិនអរគុណច្រើនបងប្អូនជម្រាបលាចូលទៅបានតែជម្រាបលាជាខំមួយទៀត។